នគរបាលទូទាំងខេត្តព្រៃវែងបន្តចុះសួរសុខទុក្ខបង្កើនភាពស្និទ្ធស្នាលជាមួយប្រជាពលរដ្ឋ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិសកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារនៅថ្ងៃទី 31 ខែតុលាឆ្នាំ 2023នគរបាលតាមបណ្ដាអធិការដ្ឋាននគរបាលក្រុងស្រុកទាំង 13 បានបន្តចុះសួរសុខទុក្ខប្រជាពលរដ្ឋតាមក្នុងផ្ទះ ពិសេសសាកសួរអំពីបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់ក្នុងមូលដ្ឋានក្រែងកើតមានឡើងនៅបទល្មើសប៉ុន្តែនគរបាលមិនបានដឹងសូមបញ្ជាក់ថាសកម្មភាពបែបនេះនគរបាលខេត្តព្រៃវែងបានធ្វើជាទៀងទាត់និងបដិញ្ញាធ្វើជាប់ជាប្រចាំតាមការចង្អុលណែនាំពីលោកឧត្តមស្នៃទោស្នងការនគរបាលខេត្តតាមទិសដៅ នគរបាលគឺជាគ្រួសាររបស់ប្រជាពលរដ្ឋរីឯប្រជាពលរដ្ឋគឺជាគ្រួសាររបស់នគរបាលក្រៅពីការចុះសួរសុខទុក្ខនគរបាលទូទាំងខេត្តក៏បានខិតខំល្បាតចំហទាំងថ្ងៃទាំងយប់ផងដែរធ្វើយ៉ាងណាបង្ការឲ្យអស់ពីសមត្ថភាពមានដើម្បីធ្វើឲ្យបទល្មើសគ្រប់ទម្រង់ថយចុះដល់កម្រិតទទួលយកបានយ៉ាងណាក៏ដោយ ទោះចេញល្បាតចំហគ្រប់ច្រកលហកបង្ការបទល្មើសក៏ពិតមែនប៉ុន្តែបើសិនជួបបទល្មើសជាក់ស្ដែងណាមួយកើតឡើងនោះនគរបាលគ្រប់គ្រប់រូបមិនខ្លាចញញើតនិងបង្ក្រាបឡើយ ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិ
Slack Grand View, Chu Chet, Lutep, Kasan, Botida, Rabot, Lukne.